សួស្តីបងប្អូននៅក្នុងឃ្លីបនេះខ្ញុំសូមឆ្លើយសំណួរប្រិយមិត្តម្នាក់គាត់សួរថាលោកគ្រូខ្ញុំហាក់ដូចជាមិនមានភាពខ្លាចហានសោះអ្នកដែលសួរខ្ញុំហ្នឹងគាត់ជាអ្នកលក់លក់ផលិតផលតាមអនឡាញបងប្អូនខ្ញុំឆ្លើយសំណួរនេះមិនមែនសម្រាប់តែបងប្អូនជាអ្នកលក់អនឡាញឬក៏ជាអ្នកណាទេអត់សំខាន់ទេសំខាន់គឺខ្ញុំចង់ប្រាប់បងប្អូនថាអ្នកណាក៏ត្រូវការភាពខ្លាចហានដែរសម្ប័យតែខ្ញុំខ្ញុំក៏ត្រូវការដែរហើយបងប្អូនត្រូវការទាំងអស់គ្នានៅក្នុងនៅក្នុងការរស់នៅជីវិតមួយនេះបងប្អូន ខ្ញុំសូមជូនបងប្អូនពីរចំណុចដែលបងប្អូនត្រូវដឹងហើយខ្ញុំជឿច្បាស់ថាពីរចំណុចនេះគឺអាចជួយឲ្យបងប្អូនប្រសើរឡើងទៅលើទៅលើអវ័យដែលបងប្អូនកំពុងតែមានមិនទិលហើយកង្វល់ខ្លួនឯងថាយើងហាក់ដូចជាมันមានភាពខ្លាសហានៅក្នុងការធ្វើវាសោះបងប្អូនទីមួយខ្ញុំសូមប្រាប់បងប្អូនថាអត់មានអីប្រសើរជាងការហ្វឹកហាត់ទេបងប្អូនត្រូវ practice ត្រូវហ្វឹកហាត់រាល់ជានដងសកម្មភាពពេលដែលយើងធ្វើជាប្រចាំ ឧទាហរណ៍ដូចដោះថ្មអ៊ីចឹងបងប្អូនធ្វើរាប់ឆ្នាំហើយហើយខ្ញុំធ្វើ30ឆ្នាំជាងហើយអញ្ចឹងធ្វើយូរយូរទៅវាคลายទៅជាទម្លាប់អញ្ចឹងពេលដែលយើងដោះថ្មអូតូម៉ាទិកហ្មងអត់មាននរណាមកប្រាប់យើងទេហើយយើងក៏អត់ចាំបាច់ទៅដាក់អាឡាមដាក់អឺណូតសរសេរណូតថាអូត្រូវដោះថ្មមកបែបនេះបែបនោះអត់ទេអូតូម៉ាទិកហ្មងគឺក្រោលឡើងគឺយើងរត់ទៅដោះថ្មឬក៏ក្រោលឡើងយើងធ្វើអីហើយបានយើងទៅដោះថ្មជាអញ្ចឹងទៅដូចគ្នា ពេលបងប្អូនធ្វើសកម្មភាពអីមួយជាប្រចាំនោះវានឹងអូតូម៉ាទិចប្រាប់បងប្អូនថាធ្វើវាហើយពេលធ្វើវាក៏អត់ហត់អីប្រហែលដែរហើយធ្វើវាបានលទ្ធផលល្អក្រនបើគួសសម្អីចឹងទៅធម្មតាបងប្អូនទោះខ្ញុំធ្វើវីដេអូខ្ញុំធ្វើដំបូងអត់ល្អទេឥឡូវនេះក៏មិនតាន់ល្អដែរបើគ្រាន់តែវាប្រសើរជាងជាងពេលដែលចាប់ដើម អឺដឹកជំទប់ជម្រាបប្រាប់បងប្អូនចឹងថាកុំប្រៀបធៀបខ្លួនឯងនិងអ្នកដទៃអីបន្តែសូមប្រៀបធៀបខ្លួនឯងនិងខ្លួនឯងប្រៀបធៀបថ្ងៃនេះហើយនៅថ្ងៃម្សិលមិញសូមធ្វើម៉េចឲ្យថ្ងៃនេះអឺប្រសើរជាងម្សិលមិញតោះណាបងប្អូនណាបាទអញ្ចឹងចំណុចទី1គឺតកតងជាមួយនឹងការវឹកហាត់បងប្អូនសូមធ្វើម៉េច practice ឲ្យច្រើនបន្តិចតើឧទាហរណ៍ថាបើសិនជាបងប្អូនអ្នកលូអនឡាញដោយអ្នកសួរខ្ញុំហ្នឹងគឺជាអ្នកលូអនឡាញក៏ថាគាត់ដូចជាមានហ៊ាននៅក្នុងការនិយាយក្នុងវីដេអូសោះ អឺគាត់ចង់ live គាត់ចង់និយាយជា video ដើម្បី promote ផលិតផលគាត់អីចឹងណាអឺធ្វើវាច្រើនដងទៅបាទយើងអាចធ្វើ100ដងហើយឲ្យលើកទី100ចាំផុសក៏បានដែរយើងអត់ចាំបាច់ផុសលើកទី1ទេ ហើយលេខទី1ថតឲ្យទឹកមើលខ្លួនឯងថតឲ្យទឹកមើលខ្លួនឯងថតតែបាន100ដងហ ாய் ចាំផុសម្ដងហើយលេខទី2យើងថតបាន100ដងទៀតអញ្ចឹងយើងយើងវឹកហាត់បាន200ដង300ដងហើយហើយយើងកាត់បថយភាពខ្មាស់គេថាងថាយើងអាចផុសទាំងអស់ហ្នឹងហើយអានេះជាយុទ្ធសាស្ត្ររៀងរៀងខ្លួននេះបងប្អូនហើយធ្វើវាទៅវាអត់មានអីបภาษาជាងការធ្វើចរន្តដងឲ្យខ្ល้ายទីជាសំឡប់ទេណាបាទរឿងទី2អ្វីដែលខ្ញុំចង់ប្រាប់ទៅបងប្អូនគឺថាបងប្អូនត្រូវច្បាស់អំពីអ្វី ដូចស្ដែងបងប្អូនមើលខ្ញុំពេលរបស់មុនសួរសំណួរក៏ដោយពេលខ្ញុំនិយាយដូចឥឡូវនេះចឹងខ្ញុំនិយាយយត់មានព្រៀងទុកអីទេគ្រាន់តែមាន note អីតិចតួចអឺសរសេរតិចតួចបន្តែ script អត់មានទេទោះ script ក៏ដោយទោះមិន script ក៏ដោយគឺវាក៏វាចាញ់ពីខួរក្បាលរបស់ខ្ញុំដែរបងប្អូនដូចគ្នាបើសិនជាបងប្អូនចង់និយាយឬក៏ចង់ធ្វើអីមួយប្រកបដោយភាពខ្លះហានបងប្អូនត្រូវច្បាស់វាត្រូវច្បាស់វាហើយបូកជាមួយនឹងការហ្វឹកហាត់បងប្អូនអាចអាចឆ្នះ មានថាអាចធ្វើវាបានរហូតរហូតដល់80ឬក៏70%ហើយបាទនៅសល់តែ20ទៅ10%ទៀតអានឹងតតិចទៀតពេញអូតូម៉ាទិចហើយបងប្អូននឹងស្វែងយល់អំពីការធ្វើនឹងឲ្យកែកុនប៉ាប៉ាតាមផ្លូវឯងប៉ុន្តែបើសិនជាបងប្អូនធ្វើបានពីចំណុចនេះហ៎វឹកហាត់បូកជាមួយនឹងភាពច្បាស់នៅក្នុងការធ្វើរឿងហ្នឹងឧទាហរណ៍បងប្អូននិយាយនិយាយអំពីផលិតផលបងប្អូនច្បាស់អំពីផលិតផលបងប្អូនធ្វើវាឲ្យចំណងតើឲ្យបងប្អូនទុកចិត្តផលិតផលអត់អីទេ បងប្អូនធ្វើទៅមានអារម្មណ៍ថាប្រសើរទៅប្រសើរទៅហើយយើងធ្វើហើយយើងយកវាមកមើលមកយើងយកវាមកមើលមកហើយបើមិនដូច្នេះជីវឧទាហរណ៍និយាយអំពីការ lavar និយាយជាសាធារណៈវិញបងប្អូនធ្វើទៅហើយគេថតវីដេអូបងប្អូនទៅមើលវីដេអូដែលគេថតហ្នឹងទៅហើយយកមកកែប្រែនៅចំណុចណាដែលយើងគិតថាវាអត់ដល់ប្រសើរទៅវាវាអូខេហើយប៉ុន្តែម្ដងទៀតបងប្អូនខ្ញុំចង់ផនឲ្យលើកឡើងអាចំណុចក្រោយគេហ្នឹងខ្លាំងជាងគេតក្កតជាមួយនឹងច្បាស់ទោះបងប្អូនអត់សូវមានទំនុកចិត្តក ប៉ុន្តែបងប្អូនច្បាស់ច្បាស់បងប្អូនធ្វើទៅលទ្ធផលបានប្រសើរប៉ុន្តែបើសិនជាបងប្អូនមានទំនុកចិត្តបបណាក៏ដោយហើយបងប្អូនអត់ច្បាស់អត់ប្រសើរអញ្ចឹងដាច់ខាតត្រូវឲ្យច្បាស់ទៅលើអ្វីដែលយើងនិយាយហ្នឹងបងប្អូនទៅចាំថាភាពខ្លះហានឧទាហរណ៍ទេបើសិនជាយើងឈោនិយាយជាសាធារណៈគេអាចវិនិច្ឆ័យភាពខ្លះហានរបស់យើងបានដល់រាបណាយើងធ្វើចាញ់ទៅហ្នឹងលទ្ធផលវាល្អឬក៏មិនល្អ ឧទាហរណ៍ថាឥឡូវលទ្ធផលបងប្អូនធ្វើចេញល្អអញ្ចឹងគេអត់ខ្វល់ទៅលើបងប្អូនខ្លះហានខ្លាណាសំខាន់លទ្ធផលវាល្អបាទបើសិនជាធ្វើបတ်បង្ហាញបတ်បង្ហាញគេយល់គេយល់ហើយគេមើលមកបងប្អូនចេះច្បាស់មែនបាទសួរសំណួរទៅអាចឆ្លើយបានធ្វើត្បិតតែបងប្អូនហាក់ដូចជាអឺតិចតួចមើលទៅមិនជា fluent មិនជារੂអឺមិនជាสตជំនាញខ្លាំងប៉ុន្តែយ៉ាងណាលទ្ធផលអូខេអូខេហើយបបនេះអូខេហើយបងប្អូនអត់ចាំបាច់បារម្ភអីច្រើនទេ អត់ចាប់បិយបារ៉ាមៃឆាណែលទេបងប្អូនណាខ្ញុំនិយាយនេះមិននិយាយលួងចិត្តទេណានិយាយរឿងមែនតேណាបងប្អូនបាទអញ្ចឹងខ្ញុំមានទីចំណុចនឹងប៉ុន្តែមុននឹងបញ្ចប់នៅក្នុងឃ្លីបមួយនេះខ្ញុំសូមផ្ដំពាក្យមក clear ទៀតខ្ញុំសូមណែនាំពាក្យជាภาษาអង់គ្លេសគេនិយាយថា positive self talk self talk មានន័យថាយើងនិយាយមកកាត់ខ្លួនឯង positive មានន័យថាវិជ្ជមានបងប្អូនជាទូទៅមនុស្សតែងតែមានភាពក្លាហានមិនអត់ទេប៉ុន្តែគ្រាន់តែតិចហើយនឹងច្រើន រាន់តែត្រូវហើយនៅខុសកលៈទេសៈឧទាហរណ៍តែអ៊ីចេះបងប្អូនណាខ្ញុំអត់មានភាពក្លាហាននៅក្នុងការនិយាយជាសាធារណៈសោះបងប្អូនចុះបើសិនជាបងប្អូននិយាយជាសាធារណៈប៉ុន្តែមុខកូនក្រមេងបងប្អូនឆ្ល lãi មិនវិញអានឹងខ្ញុំជឿថាបើសិនជាបងប្អូនធ្វើជាមួយមនុស្សតូចតូចកូនក្រមេងឧទាហរណ៍20នាក់ហើយនៅមនុស្សធំ20នាក់បងប្អូនភ័យជាមួយមនុស្សធំប៉ុន្តែអត់សូវភ័យជាមួយមនុស្សតូចទេឬក៏មិនភ័យបរិយាដោយដរាសាអីដរាសាយើងមានភាពក្លាហានហើយ ប៉ុន្តែក្រុមភាពក្លាហានរបស់យើងនឹងវាអត់តានខ្លាំងវាអត់តានខ្លាំងវាអត់តានទៅជាមួយនឹងក្រុមតេទៀតអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនបងប្អូនគួតែប្រាប់ខ្លួនឯងថាខ្ញុំមានភាពក្លាហានហើយពីព្រោះអះនឹងវាជារឿងពិតបងប្អូនមានមែនប៉ុន្តែបងប្អូនមើលរំលងទៅពេលមើលរំលងវាហាក់ដូចជាការវាហាក់ដូចជាសម្កត់ខ្លួនឯងមួយថាយើងហាក់ដូចជាអន់មែនទេក៏ពិតអត់អន់ទេគ្រាន់តែបងប្អូនមើលងាយខ្លួនឯងប្រមុនមើលងាយខ្លួនឯងអញ្ចឹង បងប្អូនសូមប្រើ positive self talk មានន័យថាយើងជឿជាក់មកខ្លួនឯងថាខ្ញុំមានភាពក្លាហានហើយប៉ុន្តែគ្រាន់តែខ្ញុំក្លាហានជាមួយនឹងក្រុមក្មេងហើយខ្ញុំធ្វើអាជីវកម្មឬក៏ទៅរៀនសូត្រឯងជាមួយមនុស្សថ្មធ្វើបតបញ្ជាជាមួយមនុស្សថ្មឧទាហរណ៍ចឹងអញ្ចឹងខ្ញុំត្រូវបង្កើនភាពក្លាហានធ្វើឲ្យវាច្រើនជាងមុនឲ្យវាខ្លាំងជាងមុនដើម្បីខ្ញុំអាចយកទៅធ្វើជាមួយមនុស្សថ្មបានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនត្រូវប្រើ positive self talk ការនិយាយជាមួយខ្លួនឯងយ៉ាងវិជ្ជមានមួយថា ហើយខ្ញុំខ្ញុំអាចធ្វើការបង្ហាញបានប៉ុន្តែធ្វើសម្រាប់តក្មេងៗអញ្ចឹងមានន័យថាខ្ញុំមានភាពក្លាហានហើយប៉ុន្តែខ្ញុំគ្រាន់តែត្រូវត្រូវបន្តថែមបន្តិចទៀតដើម្បីខ្ញុំអាចធ្វើឲ្យខ្ញុំចង់ធ្វើបានជូនប៉ុណ្្នឹងបងប្អូនអរគុណណាជម្រាបលា